ធផលបង្ក្រាបបទល្មើសគ្រឿងញៀននៅទូទាំងប្រទេសសម្រាប់ថ្ងៃទី28ខែធ្នូឆ្នាំ2023នេះមានចំនួន 15 ករណីដែលឃាត់ខ្លួនជនពាក់ព័ន្ធចំនួន 56 នាក់ជនសង្ស័យចំនួន 56 នាក់ដែលនៅក្នុងនោះមានស្រី ក្នុងចំណោមជនសង្ស័យចំនួន56នាក់រួមមានជួញដូរពីករណីឃាត់ខ្លួន3នាក់ក្នុងនោះស្រីសូន្យនាក់ដឹកជញ្ជូនរក្សាទុក7ករណីឃាត់ខ្លួន3នាក់ស្រី1នាក់ប្រើប្រាស់6ករណីឃាត់ខ្លួន40នាក់ស្រី5នាក់ពស់ថោកតាងដែលចាប់យកសរុបនៅក្នុងថ្ងៃទី28ខែធ្នូនេះរួមមានមេដំហ្វេតាមីនចំនួន 10,750 ចាក់គឺកងរាជអាវុធហត្ថខេត្តកំពង់ឆ្នាំងផងដែរ ប្រិមត្តរទេសកិច្ចជនជាទីគោរពនិងជាទីមេត្រីពលរដ្ឋជាតិដែលយើងខ្ញុំបានជម្រាបជូនទាំង 3 វគ្គកដាទីបញ្ចប់នៅវគ្គក្រោយលោកឆលសិហៈនិងធ្វើការជម្រាបជូនលោកអ្នកនៅព្រឹត្តិការណ៍ជុំវិញពិភពលោកវិញម្ដងខណៈពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិន